លំហាត់សរសេរ45ម៉ែត្រជាភាគរយនៃ1គីឡូម៉ែត្របាទអញ្ចឹងលំហាត់នេះគឺយើងត្រូវបដូរ1គីឡូម៉ែត្រឲ្យមកជាម៉ែត្រសិនអញ្ចឹងយើងដាក់ថាម៉េចដោយ1គីឡូម៉ែត្រស្មើគេ1គីឡូម៉ែត្រគឺស្មើ1000ម៉ែត្របាទ1000ម៉ែត្រអញ្ចឹងគេបានអីគេគេបាន45ម៉ែត្រនៃ1គីឡូម៉ែត្រគឺយើងសរសេរបានគេបានបាទអញ្ចឹងដូចសរសេរផលធៀបអញ្ចឹង45ម៉ែត្រធៀបនឹង1គីឡូម៉ែត្រឬក៏ធៀបនឹង1000ម៉ែត្រគឺយើងសរសេរបាន45ភាគ1ភាគ1000បាទអញ្ចឹង45ភាគ1000តើ1000នេះយើងអាចសេរីធ្វើម៉េចឲ្យវាមានភាគបែង100បានអត់គឺយើងអាចសម្រួលវានឹង10បានទេសម្រួលនឹង10បាត់0នោះ1នៅសល់100 45សម្រួលនឹង10បានប៉ុន្មានគឺបាន4.5អញ្ចឹងយើងសម្រួលវានឹង10គឺ4.5ឥឡូវសម្រួលទៅបាន4.5រីឯ1000សម្រួលនឹង10បានអីបាន1 100អញ្ចឹង4.5ភាគ100យើងអាចសរសេរបាន4.5ភាគរយអញ្ចឹង45ម៉ែត្រសរសេរជាភាគរយនៃ1គីឡូម៉ែត្រគឺបាន4.5ភាគរយ។